ងមេរៀនបើយើងកាប់ពីម្សិលមិញនេះបងប្អូនបានសិក្សាជាមួយអ្នកគ្រូនៅមេរៀនជាច្រើនផងតែនឹងការអនុវត្តលំហាត់របស់យើងនៅក្នុងតារាងហើយនឹងសិក្សាពុំជាដើមទៀតដែលជាកិច្ចការរបស់យើងអញ្ចឹងសម្រាប់ថ្ងៃនេះតោះមេរៀនរបស់យើងគឺនៅក្នុងបំពេញលំហាត់ទៅនឹងដំណើរលេខទៅតាមតុងហើយផុតឲ្យអ្នកគ្រូនៅតែរៀននេះច្រើនដងឡើងមួយដែលសិក្សាដើម្បីអ្នកគ្រូបានចង់ដឹងថាតាមបងប្អូនទាំងអស់គ្នានេះបានយកដឹងច្រើនហើយឬនៅក៏ប៉ុន្តែនឹងស្កាស្គាល់ដំណើរលេខទៅតាមតុងការស្គាល់ដំណើរលេខទៅតាមតុងគឺជាចំណុចសំខាន់មួយសម្រាប់បណ្ឌិតវិជាអញ្ចឹងនៅក្នុងបណ្ឌិតវិជានេះយើងឃើញមានលេខមួយតុងគេហៅតុងរាយលេខពីរតុងគេហៅតុងដប់អញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាមិនទាន់ស្គាល់អំពីដំណើរលេខនេះទេគឺយើងពិបាកក្នុងការអាននិងការស្ដាប់ជាច្រើនអញ្ចឹងថ្ងៃនេះអ្នកគ្រូនឹងណែនាំពីប៉ុន្តែនឹងការបំពេញនេះមានក្នុងតារាងរបស់យើងអញ្ចឹងយើងមើលអសកលេខ25អសកលេខ39អញ្ចឹងយើងនឹងយកលេខទាំងអស់នេះមកបំពេញនៅក្នុងតារាងទាំងអស់នេះទាំងអស់គ្នាអញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាត្រៀមលក្ខណៈហើយជឿចិត្តទុកដាក់មើលជាមួយអ្នកគ្រូទាំងអស់គ្នាឥឡូវយើងមើលថាតើនៅក្នុងរេខគឺជាលេខប៉ុន្មានចា៎នៅក្នុងរេខគឺជាលេខ5ក្នុង10គឺមានលេខ2អញ្ចឹងគេអានថា25អញ្ចឹងខ្ទង់រាយមានលេខ5ខ្ទង់10មានលេខ2អានថា25ឥឡូវយើងមើលអក្សរក39ខ្ទង់រាយគឺមានលេខ9ខ្ទង់10គឺមានលេខ3អញ្ចឹងគេអានថា39ណាឥឡូវយើងមើលអក្សរកអក្សរកនេះគឺយើងមានលេខ7និងលេខ4គេហៅថា74យើងមានលេខ8និងលេខ0គេអានថា80អញ្ចឹងយើងនឹងយកលេខទាំងពីរនេះមកបំពេញនៅក្នុងតារាងនេះឥឡូវយើងមកខ្ទង់រាយគឺមានលេខ4ខ្ទង់10គឺមានលេខ7អញ្ចឹងគេអានថា74ហើយអក្សរខនេះអក្សរខនេះអញ្ចឹងមានលេខ5មានលេខ80អញ្ចឹងយើងមកខ្ទង់រាយគឺមានលេខ0ខ្ទង់10មានលេខ8គេអានថា80អញ្ចឹងនេះគឺជាបំពេញចំនួននៅក្នុងតារារបស់យើងឥឡូវនេះអ្នកគ្រូសុំឲ្យបងប្អូនទាំងអស់គ្នាសូមព្យាយាមអានជាមួយអ្នកគ្រូហើយនឹងរកផ្ទុំតាមអ្នកគ្រូទាំងអស់គ្នាបាទឥឡូវយើងរកពីអក្សរកមុនណាយើងរកពីអក្សរកមុនតាមឲ្យរកអស់គ្នាណា1 2 3រៀង10រៀង10ខ្ញុំអានថា25ខ្ញុំអានថា25អក្សរខរៀង10រៀង10ខ្ញុំអានថា39ខ្ញុំអានថា39ឥឡូវយើងមើលអក្សរកអក្សរករៀង10រៀង10ខ្ញុំអានថា74ខ្ញុំអានថា74អក្សរខរៀង10រៀង10ចឹងខ្ញុំអានថា80ខ្ញុំអានថា80ចានេះគឺជាការរកបីលេខទៅតាមផ្ទុំហើយខ្ញុំបានបំពេញតារាងនៅក្នុងនោះអស់ហើយឥឡូវសម្រាប់ថ្ងៃនេះបងប្អូនទាំងអស់គ្នាបានសិក្សាជាមួយអ្នកគ្រូនៅមេរៀនច្រើនអញ្ចឹងនេះគឺជាលំហាត់ចឹងបងប្អូនទាំងអស់គ្នាសូមបំពេញលំហាត់នេះនៅក្នុងតារាងរបស់យើងចឹងសម្រាប់នេះផ្ទាល់នឹងគ្រូអរគុណប្រពន្ធទាំងអស់គ្នាដែលបានយកចិត្តទុកដាក់គឺខំប្រឹងប្រែងជាមួយអ្នកគ្រូ
រាជគណៈវិទ្យាចប់បងប្អូនទាំងគ្នាអាចសម្រាប់បានហើយនៅម៉ោងទី2របស់យើងនឹងសិក្សាមេរៀនភាសាខ្មែរជាបន្តទៀតអញ្ចឹងអ្នកគ្រូសូមអរគុណចាសសូមជម្រាបលា